គម្រោងប្រវត្តិនេះបញ្ជាអំពីវនិសកម្មហូបីកាស្មាននិងអាចព័ត៌មានបាននៅអំពើប្រឡាយពូជសាសន៍និងបុគ្គលដែលមានវាសនាបាននៅសល់រស់នៅហើយនេះគឺក៏ជាជីវិតនៃជនរងគ្រោះដែលត្រូវដកខំរស់ខំសម្រាប់សម្រួលឆាកជីវិតពោពេញទៅដោយភាពសោកសង្រេងដែលបានកត់ត្រាមកដោយសេចក្តីក្លាហានជាអនុស្សាវរីយ៍ដ៏គួរឲ្យស្អប់ខ្ពើមជាទីបំផុតនេះក៏ជាបទពិសោធន៍របស់មនុស្សជាតិ នៃចិត្តសាស្ត្រមួយដែលមានអ្នកដឹកនាំគ្មានអត្តសញ្ញាណជាបុព្វហេតុនិងគោលបំណងគ្មានទិសដៅពិតប្រាកដការដែលបានអនុវត្តសកម្មភាពទាំងឡាយមានការធ្វើបាបដាក់ទណ្ឌកម្មរហូតកាប់សម្លាប់តាមរបៀបអសង្ឃទៅគ្រប់អសយបាយដោយបានរើសមកធ្វើទរណកម្មយ៉ាងឃោរឃៅជាភាពសោកសៅឲ្យជនជាតិជាសាច់ឈាមខ្លួនរងទុក្ខពោពេញទៅដោយវេទនាអារម្មណ៍នៅក្នុងគុកឥតជញ្ជាំង ជាមេដឹកនាំដែលគ្មានចិត្តមេត្តាករុណានិងវិចារណញ្ញាណដែលយើងឲ្យនាមថាជាមនុស្សជាតិមានអោនភាពដ៏ធំធេងហួសកម្រិតគួរឲ្យសោកស្ដាយពន់ពេកណាស់ ហើយនេះក៏ជាអំពើទៀបថោកបូករួមនឹងការឆ្លងកាត់ទាំងឡាយដែលបង្ខិតបានទៅជាបទពិសោធន៍ឲ្យคลายទៅជាមេរៀនស្ដីអំពីសេចក្តីក្លាហានមួយយ៉ាងសំខាន់បំផុតខ្ញុំតែងគោរពឪពុកម្ដាយខ្ញុំនិងចាស់ប្រតិចារតែថាបើខ្ញុំចង់បានឲ្យប្រពន្ធខ្ញុំគោរពខ្ញុំនោះខ្ញុំដឹងថាខ្ញុំត្រូវគោរពគេផងដែរការអោនបន្ទន់ខ្លួនចុះក្នុងការទទួលជន់ណាមួយនោះ ខ្ញុំឲ្យឈ្មោះថាជាការគួរសមដូចជាកិច្ចដែលបានដោះមួកពីក្បាលនិងដោះស្បែកជើងមុនចូលទៅក្នុងផ្ទះអ្នកណាមួយនោះខ្ញុំមិនចង់ថាខ្ញុំជាពុទ្ធសាសនិកជនទេតែខ្ញុំជឿថាតាមប្រពុតអវាទបើខ្លួនបានប្រព្រឹត្តអំពើល្អហើយនឹងបានទទួលផលល្អត្រឡប់មកវិញខ្ញុំជឿលើសុខភាពល្អនិងក្តីសុបាយថាជាឋានសួគ៌ហើយគុកជាឋានរស់សរុបសេចក្តីមករឿងទាំងនេះបានធ្វើឲ្យខ្ញុំមានជំនឿថាខ្លួនខ្ញុំបានធ្វើល្អនៅក្នុងប្រទេសកម
យណាស់ហើយក៏មិនឃើញមានសញ្ញាអ្វីដែលអាចធ្វើឲ្យប្រជាជនបានរីករាយនឹងមានជីវភាពភ្លឺថ្លានោះទេយើងសុទ្ធសឹងជាអ្នករស់នៅក្នុងនរកកាលនោះពេលដែលខ្ញុំបានចាក់ចេញឃ្លាតឆ្ងាយពីលោកឪពុកអ្នកម្ដាយដែលចាស់ជរាលោកទាំងពីរបានលាលោកយើងនេះទៅហើយនៅមុនពេលដែលចំណាជាប្រវត្តិសាស្ត្រជាប្រវត្តិជាភាសាខ្មែរនេះបានចេញផ្សាយនឹងបងប្អូនញាតិសន្តានញាតិបានចាក់ចែងចោលមាតុភូមិដែលហិនហោចដោយស្នាដៃពួកខ្មែរក្រហមមិនមែនជាការងាយស្រួលឡើយការនឹកផ្ទះនឹកស្រុកញ៉ាំងឲ្យឈឺចាប់ពិតប្រាកដណាស់ប៉ុន្តែជំរឿនណាមួយដែលខ្ញុំត្រូវយកបើក្នុងភាសាថ្មីខាងក្រៅផ្ទះខ្ញុំនៅឆ្នាំ1975មានការបាញ់ផ្ទួកបណ្ដាលឲ្យស្លាប់យុវតីស្លៀកពាក់ស្អាតស្អាត6-7នាក់ដែលកំពុងដើរទិញអីវ៉ាន់ពេលបំចូលឆ្នាំខ្មែរព្រឹកមួយនោះក្របផ្លោងធ្លាក់នៅមុខសន្តាគារមនោរម្យក្រោយភាសាធំថ្មីចិត្តកលៃដែលខ្ញុំតែងទៅទទួលទានស្រស់ស្រូបអាហារពេលព្រឹកក្របផ្លោងនោះវាផ្ទុះឡើងឲ្យរញ័ររង្គើក្រឡាប់តុកធ្លាក់សោមស្លាប់ព្រាពីចានក្របផ្លោងមួយទៀតធ្លាក់ចំកណ្ដាលមហាវិថីព្រះមុនីវង្សនៅចំពីមុខសន្តាគារនោះដែលជាផ្លូវចរាចរចង្អៀតបដាលឲ្យអ្នកជិះពីក្រោយស្លាប់នៅនឹងកលែងភ្លាមហើយអ្នកបើកម៉ូតូដែលជិះពីមុខនោះក៏ដាច់ជើងមកខាងឈាមខ្ទាតប្រឡាក់ពាសពេញមកទល់នឹងពេលនេះកងទ័ពរដ្ឋាភិបាលលែងជឿថាគេអាចប្រយុទ្ធទល់ទល់នឹងជំងឺខួរក្បាលរោគមហារីករបស់ពួកម៉ៅនិយមនេះតទៅទៀតបានហើយភ្នាក់ងាររដ្ឋការមិនហ៊ានបញ្ចេញហើយពួនលាក់ខ្លួនលែងហ៊ានបន្តបង្ហាញសញ្ញាអ្វីឲ្យគេអាចដឹងថាខ្លួនជាអ្នកធ្វើការរដ្ឋការទៀតហើយដើម្បីសុវត្ថិភាពផ្ទាល់ខ្លួនឧត្តមសេនីយ៍នឹងរដ្ឋមន្ត្រីជាច្រើនបានបញ្ជូនកូនប្រពន្ធទៅអាកាសយានដ្ឋានពួកអ្នកបើកយន្តហោះទាហានមួយចំនួនហោះចូលភ្នំពេញដឹកគ្រួសារប្រពន្ធកូនរត់ចេញទៅទីក្រុងបាងកកទាហានខ្លះបានបញ្ចេញភាពខឹងសម្បាក្រពើមុខច្រឡោតតោតតោងនិងភាពក្រីក្រច្រងេងច្រងាងមិនដឹងខុសត្រូវដែលទីបញ្ចប់ពួកខ្លួនក៏បានច្បាំងចាញ់ខ្មែរក្រហមទៀតយើងគួរគិតដែរថាហេតុការណ៍ទាំងឡាយនេះវាកើតឡើងពីឈាមរបស់ខ្ញុំផ្ទាល់គឺខ្មែរដែលជាខ្មែរក្រហមនោះ
ពួកនេះនិយាយថាគេប្រយុទ្ធដើម្បីសមភាពដល់យើងទាំងអស់គ្នានោះវានិយាយឲ្យផុតតែពីមាត់ទេហើយបានអ្នកឯងមិនលោភទេហេតុអ្វីក៏មិនធ្វើហៅប៉ាវខោអាវដែលមកចំហទៅក្រោមទៅបាទវានៅលោភលោភចង់បានអំណាចហើយដើម្បីឲ្យបានអ្វីដែលពួកវាចង់បាននោះវាត្រូវតែដឹកនាំប្រទេសតាមបែបបទកុម្មុយនេះរបៀបរបបដែលពួកម៉ៅបានសាកល្បងជាក្បួនដែលពួកវាបានដឹងថាជារបៀបធ្លាក់ទឹករួចហើយ ហេតុអ្វីក៏នៅតែឈួតខ្ញុំបានចាក់ចេញពីប្រទេសជាតិរបស់ខ្ញុំដោយបារម្ភខ្លាចនិងដោយសោកសៅគ្មានទីបញ្ចប់សម្រាប់ប្រទេសអាមេរិកខ្ញុំមិនដែលមានគំនិតគិតដឹងថាប្រទេសនេះនៅឯណាមានចម្ងាយប៉ុន្មានពាន់គីឡូម៉ែត្រទេនៅប្រទេសខ្មែរយើងមិនសូវប្រទះឃើញផែនទីពិភពលោកទេទោះបីយ៉ាងណាក្តីមកពីខ្ញុំមិនចង់រស់នៅក្នុងប្រទេសកំណើតខ្ញុំតទៅទៀតនោះទើបខ្ញុំមិនខ្វល់ទេ ទៅទីណាក៏ដោយឲ្យតែមានសុខសវត្ថិភាពដើម្បីបានចិញ្ចឹមកូនឲ្យចម្រើនធំឡើងឲ្យបានរៀនសូត្រទាំងនេះជំរុញខ្ញុំឲ្យត្រូវតែទៅអាមេរិកខ្ញុំមិនសង្ឃឹមថាមានមែននៅលើពិភពលោកពិតប្រាកដទេខ្ញុំកាត់មកក្នុងរាជស្ដេចព្រះនរោត្តមសីហនុស្ដេចសោយរាជហើយខ្ញុំបានរៀននៅសាលាតាមច្បាប់វិន័យក្រោមអាណាព្យាបាលបារាំង គេបានបង្រៀនឲ្យដឹងថាប្រទេសបារាំងមានអំណាចខ្ពង់ខ្ពស់ធំជាងគេក្នុងពិភពលោកប្រទេសបារាំងជាកន្លែងដែលអ្នកមានអ្នកធំមានមុខមាត់ទៅលេងហើយរស់នៅផងហេតុនេះខ្ញុំនៅជាជួបអ្វីក្នុងពេលដែលសម្តេចសីហនុជាព្រះប្រមុខរដ្ឋហើយខ្ញុំបានរៀបការមានគ្រួសារក្នុងពេលដែលព្រះអង្គគង់នៅប្រទេសខ្ញុំចាប់ស្គាល់លើពីអាមេរិកកាំងនៅពេលដែលព្រះអង្គទៅជាដៃគូជាមួយខ្មែរក្រហម ខ្ញុំជាអ្នកធ្វើការនឹងថតរូបឲ្យក្រុមហ៊ុនអាសូស៊ីអេតប្រេសAPហើយនឹងផ្នែកសារព័ត៌មានដទៃទៀតតាក់ទងចេញពីស្រុកខ្មែរទៅនៅជុំវិញពិភពលោកចំនួន4ទសវត្សរ៍មកហើយខ្ញុំបានឃើញអ្វីៗទាំងអស់អំពើពុករលួយការដែលបាត់មនុស្សគ្មានដំណឹងអ្នកដឹកនាំប្រទេសស្រីគ្មានអំណាចគិតឃើញផ្លូវដឹកនាំជាតែមួយគឺបង្ហូរឈាម គេមិនសូវលើពីការរៀនសូត្រឬសរសេរអំពីរឿងក្នុងរាជស្ដេចសីហនុទេតតែដល់ពេលដែលសិស្សនិស្សិតចូលលុកលុយស្ថានទូតអាមេរិកាំងនិងទីលំនៅពួកទូតនីផងហើយតតែដល់ពេលអាមេរិកាំងទម្លាក់គ្រាប់បែកលើស្រុកខ្មែរក្នុងសង្គ្រាមវៀតណាមទើបយើងដឹងថាអ្វីនោះខ្ញុំបានកិច្ចផុតពីដៃខ្មែរក្រហម ពេលដែលពួកវាធ្លាក់ទៅក្នុងរបបកុម្មុយនីស្តមួយទៀតសាធារណរដ្ឋកម្ពុជាប្រជាមានិតពេលនោះរដ្ឋាភិបាលនៅក្នុងប្រអប់លេខថ្មីស្រឡាំងខ្ញុំចង់ៀបចង្អល់ក្នុងទ្រុងជាខ្លាំងគិតថាកម្ពុជាឥឡូវមិនដូចពីមុនទេនៅពេលខ្ញុំវិលត្រឡប់ទៅកម្ពុជាវិញក្នុងឆ្នាំ1961ខ្ញុំបានឃើញជនជាតិបរទេសច្រើនហួសពីការស្មាន មានជនជាតិចិនយួនច្រើនជាងខ្មែរលក់ដូរពីពេញតាំងពីប្រដាប់ក្មេងលេងរហូតដល់ជាម្ចាស់ហាងលក់ដូរលក់បង្អែមនំប៉័ងប៉ាតេជាដើមវាក៏ដូចជាថា 99 សេនមិនអាចហៅថាមួយរៀលបានទេវាបោកបញ្ចូលគ្នាពីនេះពីនោះមកក៏បណ្ដាលឲ្យកើតសេចក្តីធុញថប់មិនអាចនៅស្រុកជាប្រទេសកំណើតយើងបាន ដោយមានហេតុផលទាំងនេះហើយបានជាមានជនជាតិខ្មែរជាច្រើននៅតែចង់ចាក់ចែងពីប្រទេសរបស់ខ្លួនតែថាការដែលយើងបានបួសរៀននៅក្នុងវត្តតែមួយមែនវាមិនអាចជៀសរួចបានថាมันមានមនុស្សខ្លះដែលមានចិត្តដោយខ្លួនឯងដែរដោយការរៀបរាប់នេះត្រូវឬមិនត្រូវនោះខ្ញុំក៏មិនអាចប៉ាន់ស្មានបានដែរតែនេះគឺរឿងខ្ញុំមានជនជាតិខ្មែរជាច្រើនទៀតមានចរិតមានគំនិតដូចខ្ញុំ បានបណ្ដោយខ្លួនទៅតាមយថាកម្មបានធ្វើដំណើរជាមួយអ្នករកស៊ីរត់ពន្ធទៅកាន់តំបន់ព្រំដែនប្រទូដែនខ្មែរថៃដែលនៅទីនោះមានស្បៀងអាហារនិងរបស់ប្រើប្រាស់ផ្សេងៗទៀតដែលអាចដោះដូរដើម្បីរស់ជាការងារបណ្ដោះអាសន្នរងចាំទឹកសន្សំថ្មីសង្ចឹងរំពឹងគិតថានឹងអាចមានអនាគតថ្មីនៅទីនោះពួកយើងបានឃើញជនបរទេសស្បែកសដែលភាគច្រើនយើងមិនសូវស្គាល់មិនសូវជួបបរទេសប្រភេទនេះនោះយ៉ាងណាទេពីមុនមកនោះ ពួកយើងគ្រាន់តែយល់ថានៅលើលោកនេះគ្មានសត្វអ្វីមានចរិតមានខួរអាក្រក់ជាងពួកខ្មែរក្រហមទេដូចនោះហើយទើបយើងប្រកល់ខ្លួនឲ្យគេបរទេសជាជនជាតិស្បែកសដឹកយកទៅកន្លែងមួយឈ្មោះខាអ៊ីដាងជាជំរំជនភៀសខ្លួននៅក្នុងទឹកដីថៃទោះបីយើងមិនដឹងនៅឯណាមិនយល់ថាជនភៀសខ្លួននោះមានន័យយ៉ាងណាក៏ដោយ យើងតែមានគំនិតមានចំណើថាខៅអ៊ីដាងប្រកាសជាទីកន្លែងរស់នៅល្អក្រាន់បើការដែលមានគេបញ្យល់ថាជាទីដែលយើងអាចសុំទៅរស់នៅឯប្រទេសក្រៅក្រៅពីប្រទេសកម្ពុជាគេថាអាញាធិបតីនៅទីនោះនឹងឲ្យយើងបំពេញសម្បត្តិស្នាមធ្វើបានប្រចាំខ្លួននៅខៅអ៊ីដាងរួចមួយចំនួនក៏ត្រូវបានទៅតាំងទីលំនៅថ្មីនៅឯសហរដ្ឋអាមេរិកកាណាដាអូស្ត្រាលីអង់គ្លេសបារាំងជាដើមពាក្យថាក្រដាសស្នាមទីលំនៅថ្មី ប្រទេសថ្មីនោះធ្វើឲ្យយើងស្រីវខ្លួននឹកចង់ភ្លាមតែម្ដងព្រោះអស់ចិត្តថប់ចិត្តហួសចិត្តវង្វេងជាតិលែងចង់ធ្វើជាខ្មែរទៀតហើយ
ក្រោយមកទៀតយើងដឹងថាអាញាធរទាំងនោះជាតំណាងអង្គការមនុស្សធម៌ជាបុគ្គលិករបស់អង្គការសហប្រជាជាតិជាអ្នកជួយធ្វើក្របាស្នាមទោះបីជាយើងមិនចេះអានមិនចេះសរសេរក៏ដោយបើគ្រាន់តែគូខ្វែងជើងក្អែកជាហត្ថលេខានោះក៏ទុកជាបានការដែរអ្វីដែលអាញាធរទាំងនេះបានជួយយើងនោះយើងគ្មានបងខាតចេញលុយចេញកាក់អ្វីទាំងអស់តាមពិតទៅយើងក៏គ្មានអ្វីក្រៅពីខោអាវមួយចង្កេះដែលយើងស្លៀកពាក់នៅជាប់ខ្លួននោះទេ នៅថ្ងៃទី13ខែមេសាមួយពាន់ប្រាំបួនរយចិត្តសិបប្រាំពួកខ្មែរក្រហមបាញ់កាំជ្រួចគ្រាប់ផ្លោងជញ្ច្រំទីក្រុងភ្នំពេញស្ថានទូតអាមេរិកកាំងបញ្ជូនបុគ្គលិកដោយបង្ខំតាមអេលីកូបទ័រអូថាំពីកញ្ចក់ដឹកទៅកោះកុងឬទៅអូតាប៉ាយដែលជាមូលដ្ឋានទ័ពអាកាសអាមេរិកកាំងនៅប្រទេសថៃចំណែកបុគ្គលិកខ្មែរដែលមាននិន្នាការជាមួយនឹងសហរដ្ឋអាមេរិកនោះ គូគេបានប្រាប់អំពីដំណើរការដែលប្រទេសយើងបានធ្លាក់ចាញ់កុម្មុយនីសហើយគេប្រាប់ទៀតថាអ្នកទាំងអស់គួរត្រូវចេញពីស្រុកដោយមិនវិលត្រឡប់មកវិញទេសេចក្តីពន្យល់នោះបានបន្ថែមថាបើចង់ទៅនៅប្រទេសណាមួយគឺគេគ្រាន់តែបំពេញសំណុំរឿងទៅទុកជាការស្រេចមានបុគ្គលិករបៀបនេះជាច្រើនអ្នកបានមករស់នៅឯសហរដ្ឋអាមេរិកនាសម័យនោះខ្ញុំសប្បាយចិត្តជាខ្លាំងណាស់ពេលដែលចាំត្រៀមប្រពន្ធខ្ញុំគេមានគំនិតស្រដៀងគ្នាប៉ុន្មានឆ្
từ ruột pi tắt đầy nhì hỏi nút khi nhóm chanh từ bạc hỏi tôi bây chìa khi nhóm từ mà này ai có đói khi nhóm mình chọn được nơi khi nông sọc mai thiệt tì khi nhóm ai từ nơi sọc liếu rư sọc xìm của bạn đài dương mình đang tha tì mình trời tha ta phụ ai khám ấy à khám ai cửa hôm nút vì ai vừa mọc vệnh nút khi nhóm nào mình này ai chưa tục chất sọc mai bàn tế sọc chua tôi bây kê này dây chùm ọ chùm á hay à chạy à chùm á chùm phù protê chết khi nhóm dàng nà mình hào xông bây tay kê bà bôn khi nhóm nóng mình tẹp phôn trong rương nội dung bài cột đáy sọc mai chi ở vậy tiếng ở rập bọc kê đài sọc mai chi đây rập bọc kê đài kê chi còn lại đài kê cát mọc hói ban luôn nơi ở bay tu sầm hoạt phong ta ở kê phật giang bạch bán nhưng mình ai bọc can kê bàn tề nơi chi còn lại mùi đài chi phum cầm nát rập bọc kê kê tham tăng thọ miền tề rập bọc kê phong hói ở lời này rập bọc rập bọc vậy vậy đài kê thọ miền mọc tiếng ở trời bụi chừng bụi khmer vùng ven chia tiếng nú trên chuột lép bắt tiếng sầu máu đòi phep ngon khái phep chuột lưng nghi lưng ngơ bắt non prote đòi phep lì lì hỏi prakat khôn hai tha kê tha chi khmer cơ hóm miền khu cùng ruộng mình đang cho là vậy tờ riêng tờ châu rồi bọc chuột đòi mình vô tha cùng mình đi một chiều vậy phong bụi vùng ven chia xa mình nước chia nè tai prai kia mùi tha rồi bọc bọc dưỡng mình miền mình nô ắt ca thừa tề tại phụ ách cua tiếng này mình đai này dây prap dương thá nẹ nà mình phơ cá nẹ nu mình trời ao bàn xì bài ở vầy nụ tê cái đây sau mai pi anh đặt cả còn mà chạm đạo khi nhom trên đặt cả kết mở tới khi nhom khi miền anh nụ sau vầy pi của mà đẹp hiếp đầu chỉ rụt thọt xèm xén rụt thọt mang khô cả rụt thọt khi nhom xịa pi ai sầm thán chỉ ni thể hiện khi nông con thọt chiết nếp chua chỉnh chèng khi nhom bên chặt năng than ra xạ ở bọc khi nhom đại bàn xóm sọc từ tam đồng đây vị trí ở bọc khi nhom khiêm thọp miền mà xin chạm lên xong lên stereo thả chùm riêng cổng đồng trầy bột thở tu tạc cọ tu rượt thú đã chặt tục thả chi nẹ miền thân ạ lờ mũi miền rô bọt tiếng ní nơi khăn ông bỏ tế đọc rõ nô nơi thay tì đọc bây khai vị trí ca chân nằm mươi quán pram buôn rồi bạch sắp khiêm bàn bọc đọc rõng đầy chết sớ chiếp này mùi này mà hạ cổng bút tốn nơi rốt Massachusetts rô bọt xa hạ bọn này xa rốt ẩm rịch tê nô miền thả tạc cọ lẽ chỉ lực tìm mùi khăn ông chân nằm nắng hỏi cô chỉ lực tìm mùi đai khăn ông chỉ vật khăn ông mì chưa tạc cô mèn tén mần mèn khăn ông sạch rương còn tê khăn ông mần tròn chưa thá khăn ông bàn mọc đo tì nì xò bù tì nì miên chia mà hà bà tê đỏ cha chiên kê bòm phót nơi lơ bị phục lô đầy xa rốt ẩm rích cứ chỉ tạc đầy mùi đai là bày thá nâng phá đo lọc cài ỏi mần nô bì cực tư tì khăn ông xa cò lốt mọc rẹp mọc xong xong nàng mọc rộc xì hói hầu đại là bay tha chia tật đầy đại mà nô miên sầm nắng ai khai tới chia mà hà sẽ thấy bàn họ vậy đại cụ ao nhẹ bà ao từ tiệt nú vì chỉ phép ở cha thèm tiệt cả đại khiêm bàn chụp chun chia America mà nè che này dây phía xa khiêm đại bàn ăn chơi mọc rùm phía xa bài lưng nghe chia mùi bụi dương chia sạ thấy phép bàn chia ông pika swa cùng lúc nô cư với chạm một đất Thomas Durong lúc bàn thật tôi mở rộn đạp hiếp cao tí chân năm phí bọn bà mùi bàn dọc ra mà chiêng chốn mùi đốp đài phá lập nước sọc máy nông bây ốp ô sva cung đò ca mọc đò rô bò dương khí nhóm tất tập hiệp ní khí nhóm mân ách bằng phịch bán ở mùa chí vật lúc mê sổ rín trang văn xa phát ở miền bù stôn klop nâng phía ở dưới nẹ srei kê cố chi nẹ ăn áp chi bà dương khí nhóm bàn sông cừu bàn chui ao dương nơi chi mùi lúc tra ra hốt dương rô chùa bà tẹp bàn cả đọc tì lùm nơi ní trời ba nẹ srei kê cô thì nì đạp rốn rọc chùa áo ý bước nhóm mân toàn đang tư đồng bọn nà lòi
ខ្ញុំដឹងថាវាមិនមែនជាការងាយស្រួលដល់គាត់ទេត្បិតអីយើងមកដល់ដំបូងត្រូវចំរដូវរងាហើយតកកកធ្លាក់ច្រើនអ្វីដែលរដ្ឋាភិបាលខ្លាំងទៅទៀតនោះមកពីខ្ញុំមានគ្នាដល់ទៅ7នាក់អ្នកមានផ្ទះជួលគេមិនព្រមជួលឲ្យយើងទេព្រោះលើចំណោះខុសនឹងច្បាប់ស្រុកគេទីបំផុតដោយពិបាកពេកអ្នកស្រីគេកោក៏ដាច់ចិត្តទិញផ្ទះមួយពីរជាន់ជួលឲ្យយើងដោយមិនយកចំណេញអ្វីទេគឺគ្រាន់តែចេញថ្លៃការប្រាក់ដែលខ្ចីឃ្លាំងទិញផ្ទះនោះអ្នកអាណាព្យាបាលរបស់យើងបានជួលជាន់ខាងក្រោមឲ្យទៅជន់ស្បែកខ្មៅមួយគ្រួសារដើម្បីទុកសោហុយយើងជួលនៅជាន់ទី2ដែលមានស្កាកចិនហៅថាឡៅតេងខាងលើបំផុតផងព្រោះអាចដាក់គ្រែបានពីរទៀតនៅលើនោះរឿងនេះខ្ញុំសូមអរគុណជាអនេកបកាដល់លោកមេតស្តូរិននិងភរិយាអ្នកស្រីកេកូចំពោះចិត្តសប្បុរសជួយសង្គ្រោះធ្វើជាអ្នកអាណាព្យាបាលគ្រួសារខ្ញុំហើយយុទ្ធយងយើងខ្ញុំដែលនៅក្នុងភាពល្ងឹតល្ងងការដែលយើងមិនដឹងខ្យល់អ្វីនៅលើទឹកដីថ្មីនេះជាពិសេសយើងដែលមកពីប្រទេសអត់ឃ្លានយ៉ាងខ្លាំងផងចំពោះគ្រួសារខ្ញុំគ្នា7នាក់យើងត្រូវការម្ហូបអាហារជាច្រើនព្រោះម្ហូបអ្វីក៏ឆ្ងាញ់ទើបខ្ញុំចេះតែគិតចេះតែព្រួយថាអ្នកស្រីកេកូដែលមានកំណើតដើមជាជនជាតិជប៉ុននោះត្រូវចំណាយយ៉ាងតិចក៏$100ដុល្លារដែរជារៀងរាល់ពេលទៅផ្សារ 3-4 ថ្ងៃម្ដងយើងនៅចាំបានថាផ្លែប៉ោមួយស្បោងកញ្ចប់សម្រាប់គ្រួសារយើងនៅញ៉ាំអស់រលីងតែមួយផ្លែម្នាក់ម្នាក់មិនចាំបាច់ដល់ពេលទេយើងឃ្លានរហូតសាច់មាន់មួយថងក៏ឆាស្ងោបាត់អស់ភ្លាមការពិភាក្សាយើងចំណាំបានថាទូតកកមួយនោះមានម្ហូបពេញដល់ល្ងាចទៅក៏នៅទទេបាត់អស់គឺមិនចង់ជឿគួរឲ្យខ្មាស់អៀនមើលទៅដូចជាពួកយើងនឹងលួចយកពីទូតកកនឹងទៅលក់អញ្ចឹងយើងមានបញ្ហាពីទម្លាប់រស់នៅក្នុងរបបកុម្មុយនីសដែលរស់នៅក្នុងសភាពស្មោកក្រក្រខ្វក់ផឹកទឹកនិងកន្ទោងស្លឹកឈូកឬត្រឡប់ដូងឬបំពង់ឫស្សីទម្លាប់របស់យើងគឺកាលណាយើងផឹកឆ្អែតហើយបាត់ស្រេកហើយយើងក៏បោះកន្ទោងនោះចោលទៅអ្វីអ្វីដាក់ចោលគ្រប់កន្លែងមិនដែលលាងទឹកទុកដាក់ទេយើងភ្លេចខ្លួនថាទីនេះស្រុកអាមេរិកម្ដងនោះកាលខ្ញុំផឹកទឹកនឹងកែវហើយក៏ដាក់កាត់ទៅក្នុងរាវដាក់ចានទៅវិញនោះម៉ែតក៏បានរំលឹកខ្ញុំថាលីកុំដាក់ទៅវិញអញ្ចឹងដាក់វាទៅក្នុងធុងសម្រាប់លាងហើយទើបយកមកកាប់យើងត្រូវតែលាងជារៀងរាល់ក្រោយពេលប្រើប្រាស់វាត្រង់នេះធ្វើឲ្យខ្ញុំភ្ញាក់ខ្លួននឹកឃើញដល់ការពីសង្គមម្ចាស់ដែលខ្ញុំធ្លាប់ជាមនុស្សស្អាតមិនដូចអ្វីដែលយើងបានរស់នៅក្នុងរបបខ្មែរក្រហមទេរឿងមួយទៀតម៉ែតបានប្រាប់ថាបើខ្ញុំទិញគ្រឿងក្នុងដូចជាកោះថ្លាមសួតក្បាលកន្ទុយមាន់ទាជ្រូកគោមកធ្វើម្ហូបនោះខ្ញុំត្រូវញ៉ាំឲ្យអស់ហើយបើនៅសល់ប៉ុន្មានក៏ឲ្យបោះចោលទាំងអស់គាត់មិនឲ្យដាក់ក្នុងទូតកកវិញទេសម្រាប់ខ្មែរយើងរបស់ទាំងនេះនៅស្រុកយើងថ្លៃណាស់ជាបំណែកដែលយើងទុកសម្រាប់ជូនតែអ្នកធំចៅហ្វាយនាយនិងភ្ញៀវថ្លៃថ្នូរទៅតែពេលនេះខ្ញុំបានដឹងថាអាមេរិកាំងមិនទទួលទានគ្រឿងក្នុងរបស់សត្វទេរបស់ទាំងនេះជាចំណីឆ្កែថ្ងៃមួយម៉ែតបានឲ្យខ្ញុំអង្គុយចុះគាត់ដាក់ដៃលើស្មាខ្ញុំហើយនិយាយថានៅស្រុកខ្មែរខ្ញុំស្ដាប់លីឯងនៅស្រុកខ្ញុំលីឯងត្រូវស្ដាប់ខ្ញុំម៉ែតបានបន្ថែមថានៅស្រុកនេះគ្មានការងារណាថោកទៀតទេសូម្បីតែអ្នកបោះជូតតុកទូបង្គន់ក៏ដោយពាក្យព្រៀនប្រដៅទាំងនេះម៉ែតបានបញ្យល់ខ្ញុំមុននឹងខ្ញុំបានក្លាយទៅជាអ្នកបោះជូតម្នាក់នៅទីចាត់ការសារព័ត៌មាន Boston Club នៅទីក្រុង Boston រដ្ឋ Massachusetts កិច្ចការនេះតាមរបៀបអាមេរិកាំងគេចង់ឃើញយើងធ្វើការពីក្រោមមកលើដោយលោកជាថៅកែបញ្ជាក់ថាឲ្យស្គាល់អាគារសពគ្រប់សិនក្រុមហ៊ុននេះមានបុគ្គលិកជាង 3,000 នាក់នៅឆ្នាំ 1980 3 ខែក្រោយមកខ្ញុំកាលខ្ញុំសន្សំបានលុយទិញឡានមួយទិញម៉ាស៊ីនថតរូប2សម្រាប់ហើយថៅកែក៏បានឲ្យចូលធ្វើជាអ្នកថតរូបយកព័ត៌មានហើយក៏បានសរសេរជាអត្ថបទរឿងដែលតាក់ទងនឹងគ្រួសារដែលសារព័ត៌មាននេះបានចុះផ្សាយម្ដងម្កាលដែរហោរាបានទស្សន៍ទាយឲ្យអ្នកម្ដាយខ្ញុំថាគាត់នឹងមានជីវិតស្រណុកស្រុកស្រួលដល់ពេលមានអាយុចាស់ទៅហោរានេះថាដូចជាត្រូវដែរពីព្រោះនៅក្នុងប្រទេសនេះខ្ញុំមានម្ហូបអាហារនិងរបស់ប្រើប្រាស់ល្អល្អមិនពិបាករកទេខ្ញុំក៏ដូចនឹងខ្មែរដទៃទៀតដែរយើងតែងផ្ញើលុយទៅឲ្យបងប្អូនម៉ែឪនៅស្រុកខ្មែរជាធម្មតាទើបនៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរ1994ម្ដាយខ្ញុំគាត់ញញឹមហើយប្រាប់មិត្តភក្តិគាត់ម្នាក់នៅក្នុងបន្ទប់ខ្ញុំនៅឯសន្តាគារមនោរម្យនៅក្រោយផ្សារធំថ្មីតាមផ្លូវព្រះមុនីវង្សទីក្រុងភ្នំពេញថាពេលណាខ្ញុំចង់ហូបសាច់ជ្រូកខ្វៃខ្ញុំឲ្យ1000រៀលទៅសុខុមកូនស្រីខ្ញុំនោះវាក៏ទៅទិញមកឲ្យភ្លាមអើឃើញថាវាឆ្ងាញ់មែនខ្ញុំហូបតតែធំលែងចង់ហូបទៀតប្អូនស្រីខ្ញុំសុខុមជាប្អូនស្រីតែមួយដែលនៅរស់
មកពន្យល់ប្រាក់ខ្មែរការនោះឆ្នាំ1900ដុល្លារអាមេរិកឥឡូវនេះខ្ញុំមានវាសនាបានមករស់នៅសហរដ្ឋអាមេរិកហើយទោះបីជាយ៉ាងណាក៏ដោយក៏ខ្ញុំនៅតែដឹងខ្លួនថាខ្ញុំមានឈាមជាខ្មែរមុខរបួសពីអតីតកាលមិនអាចនឹងជាសះទៅវិញបានឡើយតែក៏អាចបន្ធូរបន្ថយមុខរបួសនោះបានខ្លះបើសហគមន៍អន្តរជាតិនាំខ្លួនពួកឃាតករដែលសម្លាប់ជនស្លូតត្រង់ ដោយគ្មានហេតុផលនិងគ្មានការជំនុំជម្រះពីតុលាការយកទៅដាក់តុលាការពួកវាត្រូវតែបានទទួលការកាត់ទោសតាមផ្លូវច្បាប់ពីបទធ្វើទរណកម្មសម្លាប់មនុស្សគ្មានជំនុំជម្រះនេះពួកវាពិតជាមានចេតនាជ្រើសយកមនុស្សទៅសម្លាប់ចោលគ្រប់ប្រភេទគ្រប់អាយុដែលមានទឹកអំបូរឬគល់ក្រុមញាតិអ្នកមានជនជាតិភាគតិចនិយាយខ្មែរមិនច្បាស់ មានសំនៀងផ្សេងពីខ្មែរឬជនអ្នកគោរពប្រតិបត្តិលើជំនឿសាសនាអ្វីក៏ដោយជនជាអ្នករំលោភលើសិទ្ធិមនុស្សទាំងនេះមិនអាចត្រូវអត់អោនឲ្យបានទោះនៅប្រការណាមួយបានឡើយ ជាបឋមខ្ញុំសូមឧទ្ទិសអ្នកដល់គុណបុណ្យលោកអ្នកមានគុណជាមេត្តានិងបិតាទាំងពីរនៃខ្ញុំឧបាសកឥហេងនិងឧបាសិកាចេញស៊ីមដែលបានចែកឋានទៅហើយបន្តមកខ្ញុំសូមជូនទុកជាអនុស្សាវរីយ៍នៅកំរងស្នាដៃនៃការឧបតេកត្រានេះចំពោះដល់ភរិយាដ៏ឧត្តមតែមួយនៃជីវិតខ្ញុំអ្នកស្រីអ៊ីត្រីចន្ទ្រាដែលតែងតែបានផ្ដល់មហូបអាហារខ្មែរដ៏ឈ្ងុយឆ្ងាញ់ដែលតែងតែយកចិត្តទុកដាក់ ថ្នាក់ធ្នមខ្ញុំបាទដូចមានការសម័យខ្មែរក្រហមធ្វើបាបបង្អត់បាយនោះមានសាច់ញាតិបានចាក់ដោតដាក់នាងថាឯងស្គមចិត្តងាប់ហើយនៅតែគិតប្តីទៀតទើបនាងនិយាយមកកាន់ខ្ញុំថាប្រពន្ធគេលួចហត់បបរជាចំណែករបស់ប្តីខ្ញុំស្រឡាញ់បងបងជាប្រុសកំឡុងធំបងយកលើសមួយស្លាបព្រាចុះ ឥឡូវយើងបានសុកហើយទើបខ្ញុំតបស្នងវិញថាគ្រាដ៏សែនកំសត់នោះខ្ញុំមិនអាចបំភ្លេចបានទេគ្មានអ្វីអាចឲ្យយើងបែកគ្នាបានឡើយក្នុងចំណែកនោះខ្ញុំក៏សូមជូននឹងទុកស្នាដៃនេះដល់កូនស្រីលីឧតារានិងកូនស្រីលីជំនីជាទីស្នេហានៃជីវិតខ្ញុំដែរ តោះមកខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកមេស្តូរីនអ្នកស្រីកេកូសូរីនដែលមានសន្តានចិត្តធម៌បានអូទាញដឹកនាំគ្រួសារខ្ញុំឲ្យបានមករួមរស់នៅលើទឹកដីសហរដ្ឋអាមេរិកនេះដើម្បីសាងជីវិតថ្មីដែលជានបគុណដ៏ធំធេងមិនអាចកាត់ថ្លៃបាន បន្តមកទៀតខ្ញុំក៏សូមថ្លែងអំណរគុណដល់គ្រួសារនិងលោកវីស្លីយ៉ាំខេលឡឺថៅកែក្រុមហ៊ុនសាព័ត៌មានប៊ូស្តុនក្លប ដែលបានផ្ដល់ការងារណែនាំពន្យល់នឹងកិត្តិយសឲ្យបានរស់ក្នុងដល់ក្តីថ្លៃថ្នូរក្នុងសង្គមអាមេរិកកាំងខ្ញុំសូមប្រមូលផ្ដុំនៅអ្វីៗទាំងអស់ដែលបានដាល់ឲ្យជីវិតខ្ញុំមានរស្មីមានសេចក្តីសុខដំរមនាឯសារដ្ឋអាមេរិកនេះចំពោះអតីតឧបាសកលឹមឆេងជូនិងអតីតឧបាសិកាតាន់តាងោជាឪពុកម្ដាយក្មេកប្អូនថ្លៃប្រុសស្រីកូនក្មួយ លឹមមេងហាក់និងតាន់ស៊ូគៀងលឹមមេងហួតនិងខើមួយស្រៀងលឹមមេងហេងនិងផេងសុកជូលឹមមេងហុងលឹមមេងម៉ៃគលនិងលឹមមេងជេនីហ្វឺព្រមទាំងប្អូនស្រីសល់តែមួយនៅស្រុកខ្មែរអ្នកស្រីអ៊ីសុកខុមនិងក្មួយស្រីខុនសាល់វីក្មួយប្រុសខុនសុមេធានិងក្មួយចៅខុនសាណា ជាអវសានខ្ញុំសូមថ្លែងអំណរគុណដល់មិត្តភ័ក្តិអាមេរិកខាងខ្មែរមួយចំនួនដែលបានជួយផលិតកំណត់ហេតុជាប្រវត្តិសាស្ត្រឲ្យប្រសូតបានចេញជារូបរាងឡើងដែលលោកអ្នកកំពុងតែកាន់នៅនឹងដៃនេះលក្ខណៈប្រទេសខ្មែរស្ថិតនៅមានព្រំដែនជាប់ជាមួយប្រទេសថៃខាងទិសពាយ័ព្យជាមួយប្រទេសឡាវខាងទិសឦសានជាមួយប្រទេសវៀតណាមខាងទិសអាគ្នេយ៍និងទិសខាងត្បូងជាប់នឹងឈូងសមុទ្រសៀម ប្រទេសកម្ពុជាផងដែរតែក៏មិនមែនជាពាក្យពិសេសរបស់ពួកខ្មែរក្រហមដោយអ្នកប្រទេសខាងលិចខ្លះគិតនោះទេប្រទេសកម្ពុជាមានន័យថាសវណ្ណភូមិជាទឹកដីមាសដែលប្រកបដោយជីវជាតិអាចធ្វើកសិកម្មជាធំជាតិខ្មែរភាគច្រើនរស់នៅមានផ្ទះសង់លើចន្ទល់ខ្ពស់ពីដីហើយនិយាយភាសាខ្មែរ ប្រទេសកម្ពុជាបានសាងប្រព័ន្ធបង្ហូរទឹកល្អសម្រាប់កសិកម្មស្រូវនិងដំណាំផ្សេងៗ ធាតុអាកាសក្តៅហើយសើមភ្លៀងច្រើននៅរដូវក្តៅប្រទេសកម្ពុជាមានទំហំផ្ទៃដីប្រហែលរដ្ឋមីសូរីសហរដ្ឋអាមេរិកជនជាតិខ្មែរបានកកើតឡើងជាមហានគរចាប់ពីសតវត្សរ៍ទី9ទៅដល់សតវត្សរ៍ទី13ជាច្រើនសតវត្សរ៍មកចិនហៅប្រទេសនេះថាហ្វូណនភ្នំរចនាបថសិល្បៈខ្មែរធំៗស្ថិតនៅជាសំណល់បាក់បែកជាច្រើន
không phía xa khám ái kế hai thà Phra Sát. Phra Sát ông cầu vọt nâng Phra Sát bài dõn tên ổn ní sang song lăng ông bì thơ mò thơ lăng nơi không xa thơ bọt tí đọc bì. Phra Sát ông đáy, Phra Cố, Phra Sát bà cơ lô lấy nâng phía miên ạ kè. Bạn chấp đàm sang không xa thơ bọt tí mũi nơi cử xa kè rách môn Phra Sát ní ní không ông lòng bêl ông cầu thống chi rì chật thê ní. ប្រាសាទបន្ទាយឆ្មារនិងព្រះលានបំរីសាងឡើងដោយស្ដេចយសោវរ្ម័នទី1ទី2រាជានិងត្រីវរ្ម័នទី2ស្ដេចគ្រប់គ្រងដល់បីល្បែងព្រះបាទសូរិយវរ្ម័នទី2ដែលបានកសាងប្រាសាទអង្គរវត្តនិងស្ដេចទេវរាជជ័យវរ្ម័នទី7នៅសតវត្សរ៍ទី16ជនជាតិព័រទុយហ្គេសនិងអេស្ប៉ាញ៉ុលបានប៉ុនប៉ងត្រួតត្រាប្រទេសកម្ពុជាតែមិន ไทยนั้นเวียดนามโจลกลอยยกบ้านโปรเตสแกมพูชีบังรวนตัดใดขมายมกในตรมปรุงประตูปัจจุบันนี้ในขนมสัตว์วัตถีดับประมุ่นบารังบานดับโปรเตสแกมพูชีกรามอนาพชีบ้าระบอกขลุนออกจำนวนจัดการสับชนำเนื้อดิจการขนมรถทับพีบ้าเตรียมพิษาบารังในขนมวิสัยพนักกรรมเกตเตอร์ปลาปลาพิษาบารังพองได้ ជនជាតិខ្មែរកៅជនជាតិខ្មែរ80%ជាអ្នកកាន់ព្រះពុទ្ធសាសនាក្រៅពីនោះមានកាន់សាសនាគ្រីស្ទអ៊ីស្លាមឬក៏ជំនឿកលសម្ព័ន្ធទំនៀមទម្លាប់និងអក្សរសាស្ត្រទទួលយកឥទ្ធិពលឥណ្ឌារដ្ឋការដែលប្រទេសខ្មែរយើងមានប្រវត្តិថាជាសវណ្ណភូមិនោះគឺមានចាប់តាំងពីសតវត្សរ៍ទី9រហូតមកទី15ដែលមានប្រាសាទអង្គរវត្តជាតាក់តាំង ព្រះរាជាណាចក្រកម្ពុជាបានចុះថយរហូតមកដល់ពេលបារាំងត្រួតត្រាឆ្នាំ1941-1965បារាំងក៏ដាក់ព្រះអម្ចាស់នរោត្តមសីហនុជាស្ដេចសោយរាជ្យដែលបានទាមទារយកឯករាជ្យនៅឆ្នាំ1965សម្ដេចសីហនុផ្ទេររាជធ្វើឱ្យព្រះបិតាត្រឡប់មកជាព្រះអម្ចាស់វិញហើយបង្កើតគណៈបកនយោបាយសង្គមរាស្ត្រនិយមទើបឡើងជាព្រះប្រមុខរដ្ឋនៅឆ្នាំ1963 ឧត្តមសេនីយ៍អៃដុនណលនិងព្រះអម្ចាស់ស៊ីសុវត្ថិសិរិមតៈបានធ្វើរដ្ឋប្រហារទម្លាក់រាជានិយមហើយដាក់ជាសាធារណរដ្ឋខ្មែរឆ្នាំ1965យួនខាងជើងឈ្នះសង្គ្រាមបាធិតឡាវឡាកុម្មុយនីសក៏ឈ្នះសង្គ្រាមខ្មែរក្រហមខ្មែរកុម្មុយនីសក៏ក្តោបអំណាចហើយបោឈ្មោះប្រទេសកម្ពុជាទៅជាកម្ពុជាប្រជាធិបតេយ្យក្រុមនេះធ្វើវិភាសនាបង្កើតចលនាសែនតក់ស្លុត ហើយបានកាប់សម្លាប់ជាតិសាសន៍ឯងអស់ប្រមាណ1លានប្រាំពីរសែននាក់ដោយមានការគ្រប់គ្រងពីយួនដោយមានការគ្រប់គ្រងពីយួនសម្ដេចហេងសំរិនបានរំលំរបបប៉ុលពតហើយដូចឈ្មោះមកជាសាធារណរដ្ឋប្រជាមានិតកម្ពុជារហូតមកដល់ឆ្នាំ1949ក៏ដូរមកជារដ្ឋកម្ពុជាឆ្នាំ1970ផ្សំដាច់សីហនុអាយដាមសឺនសាននិងខៀវសំផនបានបង្កើតចលនារួបរួមនៅក្រៅប្រទេសមួយប្រឆាំងនឹងរដ្ឋាភិបាលហេងសំរិន ចលនារួបរួមនេះត្រូវបានទទួលកៅអីមួយនៅអង្គការសហប្រជាជាតិរហូតដល់ឆ្នាំ1949កាសែតនៅឆ្នាំ1969បាក់ទាំង4ព្រះអម្ចាស់ស្ដេចក្រុមព្រះនរោត្តមរណរដ្ឋនៃគណៈបកហ្វុនស៊ីនប៉ិចអាយដាមសុនសាននៃរណសិរ្សជាតិរបស់ប្រជាពលរដ្ឋខ្មែរហ៊ីវសំផនតំណាងបកខ្មែរក្រហមនិងអាយដាមហ៊ុនសែននៃរដ្ឋកម្ពុជានៅក្រោមការពីនិត្យរបស់អង្គការសហប្រជាជាតិតម្រូវឲ្យរួបរួមគ្នាដោយឲ្យមានការបញ្ឈប់បាញ់គ្នាដកអាវុធបង្កើ
ានចំណាយជាប្រាក់2000លានដុល្លារអាមេរិកសម្ដេចសីហនុវិលត្រឡប់មកវិញព្រមទាំងបង្កើតរដ្ឋាភិបាលមួយឥតមាននាយកថរដ្ឋមន្ត្រីដែលពិភពលោកហៅថារដ្ឋាភិបាលពុះមួយក្បាល2ខ្ញុំមានបំណងចង់សរសេរអ្វីមួយទុកឲ្យកូនចៅខ្ញុំបានដឹងតែការរស់នៅជាមេផ្គត់ផ្គង់គ្រួសារមិនអនុញ្ញាតឲ្យខ្ញុំបានបំពេញចំណងនេះឲ្យបានឆាប់រហ័សឡើយខ្ញុំត្រូវរងចាំលុត្រាបុត្រធីតាបានឈរជើងដោយខ្លួនគេរួចសិនក្នុងខណៈពេលដែលខ្ញុំកំពុងសរសេរប្រវត្តិសាស្ត្រភូមិកំណើតនិងដំណើរជីវិតរបស់ខ្ញុំលោកអ៊ីលីនាយកសារព័ត៌មានពោធិព្រឹក្សនៅរដ្ឋ Massachusetts សហរដ្ឋអាមេរិកបានស្នើសុំឲ្យខ្ញុំបកប្រែសៀវភៅរបស់លោកពីភាសាអង់គ្លេសមកជាភាសាខ្មែរខ្ញុំពេញចិត្តនឹងសម្ដីនេះណាខ្ញុំពុំបានរស់នៅក្នុងរបបខ្មែរកុម្មុយនីស្តជ្រុលនិយមដែលគេស្គាល់ថាខ្មែរក្រហមនោះទេខ្ញុំ
ខ្ញុំបានស្ដាប់បងប្អូនដែលរស់នៅក្នុងរបបខ្មែរក្រហមនោះរៀបរាប់សារទុកនិងបានអាននៅសៀវភៅសរសេរអំពីជីវិតរបស់គេក្នុងរបបខ្មែរក្រហមដឹកនាំដោយឈ្មោះសលុតសហៅប៉ុលពតមួយខៀវសំផនមួយនួនជាមួយអៀងសេរីមួយសុនសេនមួយតាម៉ុកមួយជាដើមនោះជនជាតិខ្មែរបានស្លាប់អស់ជាមួយលានអ្នកដោយពួកនេះប្រហារជីវិតបងអត់អាហារធ្វើការគ្មានសម្រាកបងអត់ថ្នាំពេទ្យ ក្នុងចំណោមនេះបងបង្កើតរបស់ខ្ញុំពីរនាក់បានបាត់បង់ជីវិតក្នុងពេលនោះផងដែរដូចនេះការដែលបានអានធ្វើត្រួសនៅសុភ័យនិពន្ធដោយលោកអ៊ីលីខ្ញុំរត់តែមានចំណងទទួលធ្វើការបកប្រែនេះថែមទៀតដោយកិច្ចការនេះហាក់ដូចជាបានបញ្ចូលរូបខ្ញុំឲ្យបានរស់នៅជាមួយរបបកុម្មុយនីស្តខ្មែរក្រហមដោយអ្នកនិពន្ធនិងជាតួអង្គដែរព្រោះថាសាច់រឿងជារឿងពិតជាក់ស្ដែងក្តីទុកភ័យព្រួយបារម្ភអត់ឃ្លានទារុណភាពលំបាកវេទនាសោកសៅទាំងអស់នេ
អ្វីដែលមិនគួរឲ្យជឿបានដូចជាកូនសម្លាប់ឪពុកថាជាខ្មាំងម្ដាយវាយសម្លាប់កូនដោយខ្លាចនិងឃ្លានបេះផ្លែឈើមួយមិនបានសមក៏ត្រូវសម្លាប់ចោលដែរកូនប្រុសពៅរបស់ខ្ញុំបានបណ្ដាច់ជីវិតរស់សត្វតាមយថាកម្មក្នុងសមុទ្រមរណៈនេះដែរតែជាកុសលល្អជីវិតថ្លៃគេបានឆ្លងផុតនរកលោកីឡើងហោះហើរទៅជួបជុំរួមរស់ជាមួយបងបងប្រុសស្រីឪពុកម្ដាយរបស់គេនៅទីឋានថ្មីនៃសហរដ្ឋអាមេរិករឿងនេះក៏ជារឿងគ្រួសារខ្ញុំរឿងជាតិកំណើតរបស់ខ្ញុំជារឿងពិតរបស់មនុស្សជាតិកើតមានឡើងហើយនឹងអាចក្លាយទៅជារឿងព្រេងបាននៅយុគក្រោយៗខ្ញុំយល់ទៀតថាខ្ញុំបានចូលរួមជាមួយលោកអ្នកម្ចាស់រឿងនិងម្ចាស់និពន្ធជាភាសាអង់គ្លេសនោះទុកស្នាដៃដ៏ពិសេសនេះជាឯកសារប្រវត្តិសាស្ត្រដល់កូនខ្មែរជំនាន់ក្រោយដើម្បីបានដឹងរឿងពិតបានរៀនសូត្រកសាងស្រុកឲ្យបានត្រូវផ្លូវល្អផ្លូវចម្រើនរុងរឿងនិងរក្សាការពារមិនឲ្យរឿងពិតជាក់ស្ដែងរបស់មនុស្សជាតិខ្លាចទៅជារឿងព្រេងជាអបសានបតខ្ញុំមានសេចក្តីសង្ឃឹមថាពលិកម្មជីវិតខ្មែរស្លូតត្រង់ជាងរាប់លានអ្នកនឹងការខំប្រឹងប្រែងនៃអ្នកនិពន្ធនិងខ្លួនខ្ញុំដែលបានធ្វើពលីបកប្រែជាភាសាជាតិខេមរៈមុខជានឹងខ្លាយទៅជាប្រយោជន៍ដល់ឧត្តមដល់ជាតិខ្មែរទប់រាំងមិនឲ្យប្រវត្តិសាស្ត្រវិលធ្លាក់ដោយការសម័យប្រឡាយពុះសាសដែលស្នាដៃនេះនឹងរៀបរាប់ក្នុងទំព័រទាំងឡាយតទៅអោកសឿមទីក្រុងវ៉ាស៊ីនតោន DC សហរដ្ឋអាមេរិកថ្ងៃទី23ខែតុលាឆ្នាំ2006